សូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីពេលអ្នកឬ Your Turn លោកនាងដែលតែងតែទស្សនាកម្មវិធីនេះជ្រាបហើយថាកម្មវិធីយើងតែងតែលើកយកនៅប្រធានបទសំខាន់ទាំងក្នុងនិងក្រៅប្រទេសហើយយើងលើកនៅប្រធានបទដែលជាបច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាផងដែរយើងបានអញ្ជើញវាគ្មិនចំនួន2រូបនៅសប្តាហ៍នេះដែលប្រធានបទយើងបានដាក់ជាសំណួរថាតើពិតមែនដែរទេដែលស្ត្រីខ្មែរនាពេលបច្ចុប្បន្នមិនសូវមានភាពអៀនខ្មាស់ដូចមុនឬក៏យើងអាចនិយាយក្នុងន័យវិជ្ជមានថាស្ត្រីខ្មែរនាពេលបច្ចុប្បន្នមានភាពក្លាហានជាងមុនចានេះគឺជាប្រធានបទដែលនាងខ្ញុំនឹងសួរសំណួរទៅកាន់វាគ្មិនរបស់យើងនេះខ្ញុំសូមប្រទេសនាងវាគ្មិនតែម្ដងកុំឲ្យខាតពេលវេលាចាទី1គឺកញ្ញារិនសិទ្ធនារីកញ្ញាគឺជានិស្សិតនៅផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ដែលហៅថា DMC ហើយកញ្ញាក៏ជាអ្នកបង្កើតមាតិកាតាក់ទងទៅនឹងបញ្ហាសង្គមនៅក្នុងបណ្ដាញសង្គមវាគ្មិនទី2របស់យើងគឺលោកអោសាមុតគឺជាអ្នកបណ្ដុះបណ្ដាលជំនាញទុនហើយក៏ជាអ្នកដែលនិយាយជាសាធារណៈផងដែរលោកនាងឬក៏យុវជនមួយចំនួនប្រហែលជាស្គាល់សាមុតហើយដោយសារតែសាមុតលេចធ្លោនៅក្នុងប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមចាសូមជម្រាបសួរបាទជំរាបសួរបងជំរាបសួរបងចាសូមថ្លែងអរគុណដល់យុវជនទាំងពីរដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងតាក់ទងជាមួយនឹងចំណុចដែលគាត់ស្គាល់ខ្លួនឯងហ្នឹងគឺចាំបាច់មែនតើមិនថាសម្រាប់តែនារីសម្រាប់បរិសុទ្ធគឺដូចគ្នាមុននឹងយើងអាចចង់ឲ្យមហាជនឬក៏មជ្ឈដ្ឋានខាងក្រៅគេឲ្យតម្លៃមកលើខ្លួនឯងគឺសំខាន់ចំណុចទី1ចាប់ដើមគឺយើងឲ្យតម្លៃមកលើខ្លួនឯងជាមុនហើយការឲ្យតម្លៃទៅលើខ្លួនឯងគឺយើងត្រូវទាមទារថាស្គាល់ខ្លួនឯងថាយើងស្រឡាញ់អីឲ្យច្បាស់បាទបើសិនជាយើងមានស័ក្តិនៅលើដងខ្លួនប៉ុន្តែយើងច្បាស់ខ្លួនឯងថាការសាក់នេះគឺដោយសារក្តីស្រឡាញ់បាទជាសិល្បៈនៃការកែច្នៃនៅលើខ្លួនប្រាណរបស់យើងហើយអ្វីដែលយើងធ្វើនោះគឺវាមិនប្រឆាចពីវប្បធម៌ឬក៏សិលធម៌សង្គមពេលនេះយើងច្បាស់ខ្លួនឯងត្រង់ចំណុចនេះហើយយើងអាចមានន័យថាយើងបង្ហាញខ្លួនឲ្យមហាជនគេបានទទួលស្គាល់យើងឡើងវិញសម្រាប់នារីដែលគាត់មិនទាន់មានភាពក្លាហានក្នុងការបញ្ចេញមតិជាដើមបាទចាសួរខាងបងទីណាបងណាសូមឆ្លៀតចូលទៀតព្រោះក្នុងចំណុចមិញហ្នឹងបងចង់និយាយថាមនុស្សស្រីភាគច្រើនគាត់បកកាយការងារផ្ទះជាងបុរសចុះបើសិនជាបងចិត្តរើសគ្រួសារហើយខាងស្រីហ្នឹងគាត់អត់សូវចេះបកកាយការងារផ្ទះទេហើយគាត់បកកាយតែការងារខាងក្រៅតែរឿងខាងក្រៅវិញគឺមកចាប់ឲ្យបងហ្មងសម្រាប់បងគិតយ៉ាងណាដែរក្នុងនាមខ្ញុំជាបរិសុទ្ធខ្ញុំអត់ផ្ដោតទៅលើថាតលតែគាត់ហ្នឹងគឺចេះធ្វើការងារផ្ទះបានគ្រប់ទាំងអស់ទេពេលខ្លះការជ្រើសរើសដៃគូជីវិតគឺមានន័យថាមនុស្សពីរនាក់ចូលរួមគ្នាដើម្បីបង្កើតជាគ្រួសារមួយដូចនេះនៅពេលដែលបើសិនជាគាត់មានចំណុចល្អមួយប្រកាសជាមានចំណុចខ្វះខាតមួយអញ្ចឹងបើសិនជាគាត់ពូកែការងារនៅក្នុងសង្គមការងារហើយពេលវេលាមួយចំនួនគឺគាត់អត់មានគ្រប់គ្រាន់សម្រាប់ការរៀបចំផ្ទះឬក៏ធ្វើកិច្ចការងារផ្ទះប៉ុន្តែក្នុងនាមយើងជាបរិសុទ្ធសួរថាតើពេលវេលាដែលយើងទំនេរយើងអាចជួយគាត់បានកម្រិតណាពេលនេះយើងអាចចែករំលែកពេលវេលារបស់យើងក្នុងការចូលរួមជួយគាត់ដើម្បីយើងផ្ដល់ឱកាសឲ្យគាត់នឹងមានពេលដើម្បីបំពេញការងាររបស់គាត់ហើយពេលវេលាមួយចំនួនដែលគាត់ត្រូវការយើងក៏អាចចែករំលែកគ្នាបានចាបងចាជំរុញលើកទឹកចិត្តអនាគតភរិយាហើយនេះចាបើឥឡូវសួរគេហើយឥឡូវត្រូវនឹងអ្វីដែលខ្លួនឯងចង់បានអត់ចាចង់បងហ្នឹងហើយចម្លើយគាត់ឆ្លើយមកគឺចូលស៊ូពើហើយហ្នឹងអ្វីដែលចង់បានមែនតើបងចាបងសារចុងក្រោយគឺខ្ញុំចង់លើកទឹកចិត្តស្ត្រីខ្លួនឯងបន្ថែមទៀតហើយខ្ញុំឃើញថាការចែករំលែកផ្សេងៗក៏ដូចជាការមានវាគ្មិននៅលើបណ្ដាញសង្គមបាទដូចជាបងអូនស្រីជាដើមខ្ញុំគិតថាវាជារឿងមួយដែលល្អហើយខ្ញុំគាំទ្រខ្លាំងដោយសារនៅពេលដែលមានវាគ្មិនជានារីហើយគាត់បង្កើតជាប្រធានបទឬក៏មាតិកាផ្សេងៗតាក់ទងអំពីស្ត្រីអញ្ចឹងនៅពេលដែលស្ត្រីផ្សេងៗដែលគាត់មិនមានភាពក្លាហានក្នុងការបញ្ចេញមតិផ្សេងជាដើមនោះគាត់អាចនៅពេលដែលគាត់ឃើញទៅលើមាតិកាទាំងអស់នោះគាត់អាចចូលរួមបាទចូលរួមហើយគាត់អាចសរសេរជាសំណួរគាត់អាចមានជាយោបល់ផ្សេងគាត់អាចចែករំលែកគ្នានៅក្នុង comment អីផ្សេងជាដើមពេលខ្លះយើងឃើញថាបើសិនជាគំនិតរបស់យើងមួយយើងពិបាកក្នុងការសម្រេចចិត្តមែនតើឧទាហរណ៍ថាគាត់ចាប់ដើមត្រូវបានឪពុកម្ដាយស្ដីបន្ទោសរឿងសាក់លើដងខ្លួនឬក៏គាត់ចាប់ដើមត្រូវឪពុកម្ដាយបង្ខំឲ្យជ្រើសរើសគូសកលជាដើមអញ្ចឹងគាត់ពិបាកក្នុងការសម្រេចចិត្តខ្លួនឯងប៉ុន្តែនៅពេលដែលគាត់បើក
social media មកហើយគាត់ឃើញមាតិកាផ្សេងៗដែលនិយាយអំពីស្ត្រីតាក់ទងអំពីស្ត្រីគាត់អាចមានយោបល់នោះបន្ថែមបាទដូចនេះខ្ញុំលើកទឹកចិត្តថាគាត់អាចព្យាយាមបង្ហាញខ្លួនហើយព្យាយាមចែករំលែកទៅគំនិតរបស់គាត់ឬក៏បើសិនជាមានសំណួរផ្សេងគាត់ត្រូវក្លាហានក្នុងការសួរឬក៏បង្ហាញវាឡើងបាទទោះបីជាសង្គមរបស់យើងបច្ចុប្បន្នវាមិនទាន់មានភាពទូលំទូលាយខ្លាំងក្នុងការគ្រប់គ្រងទៅលើរឿងមួយចំនួនដែលស្ត្រីមានភាពក្លាហានជាងមុនជាដើមប៉ុន្តែនៅពេលដែលស្ត្រីខ្លួនឯងឈរនៅលើឆាកសង្គមមួយហើយបង្ហាញខ្លួនឯងហើយពេលនោះគឺសង្គមនឹងទទួលស្គាល់គាត់បន្ទាប់ពីនោះបាទស្ត្រីបច្ចុប្បន្នអាចធ្វើគ្រប់រឿងរ៉ាវដែលបុរសធ្វើបានដូចគ្នាដូចនេះអ្វីដែលស្ត្រីគួរធ្វើគឺត្រូវស្គាល់ខ្លួនឯងហើយចាប់ផ្ដើមធ្វើរឿងរ៉ាវដែលគាត់ស្រឡាញ់ចាប់ពីថ្ងៃនេះតទៅ